បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE ទៀតហើយថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបិទមិនឲ្យនរណាគេ call មកយើងបាននៅក្នុង Telegram អញ្ចឹងបងប្អូនទាំងអស់គ្នានៅក្នុង group នៅក្នុង Telegram គឺបងប្អូនអាចអនុញ្ញាតឲ្យគេ call មកយើងបានឬក៏មិនឲ្យគេ call មកយើងបានគឺអាស្រ័យលើយើងដាក់កំណត់តែប៉ុណ្ណោះនៅក្នុង Telegram អញ្ចឹងយើងមិនចង់ឲ្យគេរំខានយើងបាទកុំឲ្យគេ call យើងបានអូខេបងប្អូនទាំងអស់គ្នាអាចចូលក្នុង Telegram បានអញ្ចឹងបន្ទាប់ពីចូលមកក្នុង Telegram នេះហើយបងប្អូនចង់កំណត់ថាមិនឲ្យមាននរណាគេ call មកយើងបានទេបើសិនយើង call ទៅគេបានអញ្ចឹងបងប្អូនទាំងអស់គ្នាអាចយកកន្លែង setting នេះហើយបងប្អូនអូសចូលមកខាងក្រោមរកពាក្យដែលមានឈ្មោះថា privacy and security បាទនៅកន្លែងរូបចាក់សោបងប្អូនចុចពីលើវាមកបន្ទាប់មកបងប្អូនអូសចូលមកខាងក្រោមរកពាក្យមួយដែលមានឈ្មោះថា call បាទកន្លែង call នេះយើងចុចពីលើវាមកបន្ទាប់មកបងប្អូននឹងឃើញមាន3ទី1គេដាក់ everybody my contact nobody អញ្ចឹងនៅកន្លែងនេះគឺបងប្អូន tag នៅខាងលើគឺមានន័យថាគឺគ្រប់គ្នាតែម្ដងគឺអាចតាក់ទងបងប្អូនបានដោយ call បាទគេអាចទេមកបងប្អូនបានអញ្ចឹងគេចង់ទេស្មើណាក៏បានដែរអាចរំខានបងប្អូនគ្រប់ពេលវេលាហើយបើសិនជានៅកន្លែងនេះ my contact នេះគឺមានន័យថាឲ្យតែអ្នកដែលគេមាន contact របស់យើងបាទគេមានលេខទូរស័ព្ទដែល save នៅក្នុងទូរស័ព្ទគឺទើបអាចទេតាម Telegram បានបងប្អូនទាំងអស់គ្នាហើយសម្រាប់ nobody នេះគឺបងប្អូនដាក់នៅកន្លែង nobody នេះមកគឺគ្មាននរណាគេអាចមានសិទ្ធ call មកបងប្អូនតាម Telegram បាននោះទេគឺបងប្អូនអាចចូលទៅមើល Telegram របស់អ្នកផ្សេងៗបានពេលខ្លះគេបិទដែរគឺបងប្អូនចង់ call ទៅគេគឺ call អត់បានទេគឺគេបិទតែម្ដងអញ្ចឹងប៉ុន្តែនៅកន្លែងនេះវាមានករណីពិសេសមួយទៀតបងប្អូនឃើញនៅកន្លែងនេះ always allow អញ្ចឹងបងប្អូនចុចពីលើវាមកបងប្អូនអាចឃើញថានៅកន្លែងនេះមានឈ្មោះជាច្រើនអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ឈ្មោះ2អ្នកនេះចុះបាទហើយយើងយកពាក្យថាដានមកអញ្ចឹងខ្ញុំដាក់ nobody គ្មាននរណាគេអាច call មកខ្ញុំបាននោះទេប៉ុន្តែខ្ញុំដាក់លើកលែងមានតែ2អ្នកនេះទេបាទ2អ្នកដែលខ្ញុំ select មិញហ្នឹងគឺមានតែ2អ្នកគាត់ទេដែលអាចទេតាមទេខ្ញុំបាននៅតាម Telegram បាទមានតែ2អ្នកនេះទេអាចទេខ្ញុំបាន Telegram ក្រៅពីហ្នឹងគ្មាននរណាគេអាចទេចូលមកខ្ញុំបាននោះទេបាទអញ្ចឹងគឺវាមានសារៈសំខាន់ដែរសម្រាប់បងប្អូនទាំងអស់គ្នាដែលថាប្រើប្រាស់ Telegram បាទវាងាយស្រួលលក្ខណៈបែបហ្នឹងដែរអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់ដាក់ខាងសម្រាប់ខ្ញុំឲ្យនរណាគេទេមកក៏បានដែរយើងដាក់ everybody វិញទៅគឺងាយស្រួលទេតែសម្រាប់អ្នកខ្លះគេមិនចង់ញ៉ៃញ៉ៃគឺគេអាចបិទលក្ខណៈដូចខ្ញុំបង្ហាញបែបហ្នឹងអញ្ចឹងការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង VTUBE របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះI never made it, but I know what it takes. I'm motivated by a mix of emotions.